យក20ដុល្លារឬក៏ដេកអ្នកស្គាល់គ្នា? ដែលអ្នកស្គាល់គ្នាបង។ Okay តាទៅមើលមួយខ្ញុំ។ អធិស្ឋានសុំដូរយកលុយ20រៀលវិញបានទេ? តាដាពេញចិត្តអត់? កើតហ្នឹងបង។ អឺហ្នឹងហើយអ្នកស្គាល់គ្នាអូន។ អូចឹងបងអត់ទេខ្ញុំសុំយកលុយ20រៀល។ យកទេយកយកឲ្យអត់មានដូរទេអូឡាឡាមីអូនេះដូចភ័យភ័យឯងមិនទេបាទនេះលក់សុំខ្មាំងមួយអូយអូឡាឡាស្អីស្អាតមានសង្សារនៅហ្នឹងហេយបែនេះល្មិចណាស់មកមកកឯងនេះនេះនេះចង់កំអីកំងអត់ពើមៀ? បងខ្ញុំសុំយកភីសា2 in 1ឈុតថ្មីនេះមួយហ៎បង។ កំងអីនេះស៊ីលុយផងគ្មានលុយស៊ីអីទេ scan ណា។ អូឡាឡាបានគេមកដើរជាមួយហើយឆ្លើយទៀតណាអូឡាឡាចង់ប្រាប់ថា Little Caesar លើកំពុងតែចេញ pizza ថ្មី2 in 1ណាយ៉ាងនេះចូលចិត្តញ៉ាំ classic pizza ណា Little Caesar ពីមុនណាឥឡូវនេះដឹងតែចំណេញហ្មងដោយសារតែឥឡូវគេមានចេញជាប្រភេទ2 in 1មាន extra cheese ហើយជាមួយនឹង extra pepperoni ពីរចូលគ្នាតែតម្លៃវិញគឺចុះពី10.49នៅសល់ត្រឹមតែ7.49ទេអូយចំណេញអស់ស្ទះហ្មងមួយទៀតហ្នឹងគឺជាប្រភេទ lunch set ដែលគេមកជាមួយនឹង classic pepperoni ចំនួន1ជាមួយនឹង chicken wing មកប្រអប់ព្រមទាំងមាន cheesy bread ជាមួយនឹង crazy puff ទៀតចំពោះតម្លៃវិញត្រឹមតែ16.88ឯណាហើយ promotion ណាគឺគេចាប់ផ្ដើមធ្វើចាប់ពីថ្ងៃ1ទៅហ្មងចឹងហើយកុំភ្លេចប្រមូលមិត្តភ័ក្តិប្រមូលគ្រួសារមកញ៉ាំមកមានតាំងពីសាខាហ្មងមិនថានៅស្ទឹងមានជ័យឬក៏នៅកោះពេជ្រទេ។